តយឡឡបងប្អូនអរគ្នាលឺអត់លឺអត់បាទឥឡូវនេះដែរយើងធ្វើការមកចាប់ជាមួយនឹងអឺ style បាទ style នេះ style អីដែរអ្នកគ្នាអត់ស្គាល់ដែរហ្នឹងហើយអ្នកគ្នាមើលទៅបាទគឺស្អាតដែរបាទ style នេះខ្ញុំអត់តបានចូលសាកផងអ្នកគ្នាវាឲ្យចូលសាកនៅកន្លែង try out ហ្នឹងហើយតែពេលហ្នឹងដូចជាភ្លេចអ្នកនេះហើយហ្នឹងហើយកុំឲ្យពេលអីគេអូកាឡាបន្លាយពេលវេលាយូរយើងធ្វើការចាប់អត់ទៅបាទខ្ញុំឆ្លាញ់អាវអ្នកនេះអាវស្អាតដែរបាទបោះខ្មៅហើយឥឡូវយើងធ្វើការចុចទៅបាទក្នុងថាបានអត់បាទ9ពេជ្រ OK បាទតោះអូអាចបានដែរបាទបានដែរបាទ OK ចឹងបើសិនជាយើងចាប់តទៀតគោវាអត់គ្រាន់ដែរបាទពេជ្រហ្នឹង190ចុយស130បាទ135ពេជ្របាទឥឡូវយើងទៅមើល event ទៀតបាទឥឡូវដូចជាមានអាកាក់នោះ10បាទឥឡូវយើងចូលមកកន្លែង Joker បាទហើយហ្នឹងណាអ្នកទាំងអស់គ្នាទូរស័ព្ទខ្ញុំវារៀងកាំងកាំងដល់ពេលចុចទៅវារៀងស្អិតស្អិតវា load អត់ smooth ទេអ្នកគ្នាវាក្តៅដល់ពេលអញ្ចឹងហ្នឹងហើយ sorry ផងអ្នកគ្នាបាទមើលទៅវារៀងរ៉ាអូឥឡូវបាទយើងធ្វើការដាក់5កាទៅគឺអត់បានទេបាទឥឡូវយើងចង់ដឹងថា5កាទៀតវាបានអត់ឥឡូវដាក់ទៅបាទបឿបឿសយបាត់ហើយបាទគឺអំបិលបាទ10កាតគឺអត់បានមួយទេបាទឥឡូវយើងកំពុងទៅរកមើលបាទ OK នេះបាទអាយកលាយើងតទៀតបាទនេះអ្នកគ្នាមើលទៅបាទកន្លែងនេះគឺនៅសល់តែប្រហែលដងទៀតគឺបានហើយបាទចាប់តែប្រហែលដង4ដងទៀតអ្នកគ្នាហ្នឹងហើយបាទហើយឥឡូវយើងមាន135ពេជ្រអញ្ចឹងវាចាប់បាន10ដងបាទ10ដងដែរបាទអ្នកគ្នាឥឡូវយើងកំពុងតែការឈើអាវបាទយើងចង់បានអាវមួយណាអាវមួយណាដែលស្អាតដែលយើងស្រឡាញ់អាវមួយណាដែលយើងអត់ស្រឡាញ់អញ្ចឹងបាទហើយខ្ញុំស្រឡាញ់អាវបាទពីច្រើនតែពណ៌ណាដែលវាមើលទៅឃើញបាទលេចធ្លោបាទហើយណាកម្ៅកម្ៅគឺអត់ចូលចិត្តទេបាទហើយឥឡូវដាក់5ដងទៅគឺបានតែម្ដងបាទនេះណែបសបាទបសក៏ស្អាតដែរអ្នកទាំងគ្នាព្រួយពាក់ទៅឡូយដែរតាអាវលេខ20ហើយអាវគ្គមុនគឺយើងចាប់បានមួយដែរបាទឯកាឡាហ្នឹងហើយបាទរៀងវាយចិត្តដែរហ្នឹងបាទព្រោះ account បត account ខាងក្រក្រពេលយើងចាប់បានអញ្ចឹងវាហ្នឹងហើយវាអែមដែរបាទមិននិយាយចាប់បានទេបាទអញ្ចឹងវាសំណាងដែរហ្នឹង account យើងបាទហើយសម្រាប់ទៅគឺអាយកលារបស់យើងចាប់បាន2បាទវគ្គមុនគឺចាប់បាន1ហើយឥឡូវយើងចាប់បានមួយទៀតបាទតោះឥឡូវយើងចង់នឹងចាប់5ដងទៀតបានអត់បាទតោះដាក់5ដងទៀតតែម្ដងទៅបាទ OK អូបាទគឺអត់បានទេបាទទៅទេស្អាតបាទបាន UMP នេះណាបាទយ៉ាងវានៅសល់2ដងទៀតអ្នកគ្នាហើយ2ដងហ្នឹងគឺយើងចាំស្អែកបាទចាំស្អែកចាំដាក់វីដេអូតបណ្ដោយហើយគឺមួយក៏ដាក់វីដេអូថ្មីហ្មងណានេះហើយបាទវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទ bye bye អ្នកទាំងអស់គ្នាបាទ។